ោនទេតាបងថ្ងៃមុនគេជួរតាការដាក់លខោនទេតាបងទៅមុខឯងបបាយមុខអើយកមកយកមកយកដាក់អានេះរកក្នុងឯងមុខជើងអីអូនម៉ាក់បងយងកែវបងអូនមកខ្ញុំនៅក្មេងណាបងបងហ្នឹងឯងបងគឺខ្ញុំមានប្តីនៅខ្ញុំទៅបើដាប់សងយកមកហុំស៊ីពីសាសុំឆ្លាញ់អ្នកឡាយបានបាយមែនទីមុំអូមើលម្ដងទៀតមុំឆ្លោតអត់ខំសត់មុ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 ំសត់កែទៅយកលឹកឈើតោខ្ញុំមើលមេយកមួយយកតម្លៃប៉ុន្មានដែរបើចាបងអើយតាមចិត្តតាមឆ្ងាយបងបងអើយខំមកលេខទូរស័ព្ទនឹងមក09 7 8 7 8 0អឺមកក្បាលទឹកខ្លួនអឺខ្ញុំសូមមើលមកអ្នកឡាយតិចអើយមើលមកអ្នកឡាយតិចអ្នកមើលលខោនេះមកក្បាលទឹកខ្លួនមានជឿអេចង់ឃើញមកអ្នកញ៉ាយយោយមានថ្ងៃទេនេះដាក់អាគប់ឲ្យបងមកដល់បាយខ្ញុំឆ្លាញ់បានហត់ចាឆ្លាញ់បានតើមានអីខ្ញុំមានស្អប់ណាមកឲ្យឆ្លាញ់ក៏មកឲ្យស្អប់ចៃយោអាហានោគេថាបាញ់ខាងនេះវិញចិត្តជិះមកឆ្លងខេត្តតម្លៃប្រមាណកណាក្រាក់ខ្វាយមកគុំតេជគុណអើយកណាដឹងទេអើយតេជគុណខលតែលេខទូរស័ព្ទ09 7 8 7 8កេរ0តេជគុណតាប៉ណ្ណេះបានឈ្មោះស៊ីយោអាចអើយឆាតកានភេកក៏បានដែរអោកបាទទឹកបាទទឹកមិនមិនលឹកទៅនឹងមកជើបាទអូយយយអូយយបែកកុំរងរងអោកណអោកមិនជ្រុះទេខ្ញុំមិនខោនៅខេត្តណាដែរមុំនេះសង្ស័យខោខេត្តត្បូងឃ្មុំមន្ទីរវប្បធម៌វិចិត្រសិល្បៈខេត្តត្បូងឃ្មុំអរគុណកណាកណាអរគុណសំឡេងវារួមបានចង់ឃើញមុខអុយសំឡេងខ្ញុំដូចផងមនុស្សរីហេនឹងឯងពូកមុំយើងហ្នឹងខ្ញុំចង់ឃើញជាក់ហ្នឹងមានជាក់ហ្នឹងម៉ែអើយជួយអើយបងសុំលេខស្មាតបងចាអើយលេខ0ចាមួយលេខជួយជួយមកចង់ខនមកអ្នកតំណងលខោនភាសានឹងលេខស្មាត09 7 8 7 0 3ដើមបាឡាយអត់មានអ្នកសុំមើលមុខដល់ពេលអូនឡាយជាសុំមើលមុខអញ្ជើញឡ
ឡាយមុខអូនឯងម្ដងទៅសំបោរគេសុំមើលណាស់ដល់ឈើនេះកាស៊ីនឹងកហូបໄວអេខ្ញុំឈឺឈឺនៅផងនោមដាក់មួយសិនអ្នកឡាយនៅប្រហែលមួយកូនយ៉ាក់ហើយមើលទៅអោនឹងតាមយើងខោទូយទីទីណាគេមើលខ្ញុំឃើញទៅអត់សុខលាន់ឯងលេខកាប់ជើងទៅមានរឿងអត់អូគេប្រាប់អត់មានផងអូគេមើលមកតិចទៅអ្នកឡាយទួអ្វីចាទួបងអូនបងណាសាខនប៉ាបាច់សុំតែយាយតិចស្អីគេចាក់កើតនេះតែអាចមកលេងនៅស្រុកតាអាចមកលេងស្រុកអាមេរិកបានទេចាតណាក៏ទៅដាក់ឲ្យជួយតាតែនេះអូយលៀនអាយហេតុបងយើងយើងយើងទៅឲ្យឯងដាក់ឲ្យឯងទៅយើងនឹងយើងនឹងឯងនេះនៅកំពង់ឆ្នាំងបងអាយស្គលមិនមានអីចនេះនេះយ៉ាងនេះទៅដាក់ទៅសុំមើលមុខអ្នកឡាយតិចចាដឹកទៅដឹកទៅចាចាំតិចចាំឲ្យមើលមុខអ្នកឡាយអ្នកឡាយឈ្មោះអីចាឈ្មោះមីលីLakhao na Lakhao khai tbong
កំពុងឆ្នាំងនៅម្ដុំឲ្យសាលាលេខ5អីក្រអូបមិនដាច់លោកអើយមិនអាចជួបផ្ទះទេលខោនឹងវងទី1ប្រចាំខែត្បូងឃ្មុំមែនចាមែននេះលខោនឹងលខោនខែតខែតនឹងមានតែ1ហ្នឹងឯងមិនដឹងថាទៅទេបាទនៅនេះស្អីពីគេប្រាកដថាទីនេះមិនអាចខំដូចតែត្រាទៅព្រលឹងមកជាបាជាប្រាកដកណ្ដាអោយគេខ្លាចគេមិនអាចខំទេបាជាអីI'm not afraid of the dark.
ងអាចប្រែប្រឡងហើយមកប្រែតាមតម្លៃខ្លួនខ្លួនអាចមកចាប់តរបស់យើងមើលយើងមិនច្បាស់នោះទេឆាប់បង្ហាញការពិតភ្លាមទៅស្រីភីខ្ញុំទេអានេះចូលបដិបានជាឯងចាប់ប្រកាន់ថាមកហើយសេរដល់យើងគឺជាស្រីភីដែលនេះមកចាប់បងចាំមនុស្សមើលច្រើនអ្នកឡាយមានសំខាន់នៅឆាយឆានហើយទៅប្រកបមុននៅជាដាក់ទៅទូប្រកបមុនស៊ីចិត្តបានជាខ្លួនណាអូនមិនមានការនិយាយខ្លួនស្បាយអូនទាំងអស់គ្នាជួយស្ញាមកដាក់ខ្លួនតែដើម្បីឲ្យបងអូនហើយយើងបានមើលលខោនមកសាក់របស់ខ្មែរយើងជាមួយនឹងមកចាប់មកកាតែឯងទេណាតើមានអាអាហើយយើងនេះគឺជាស្រីព្រៃយើងអរគុណអ្នកមើលរបស់ចា៎មានរបស់សាព្រីមានរបស់សាព្រីមិនបាច់មកខ្វាយខ្លួនមិនមែនរបស់សាព្រីទេមកចាប់បងមកចាប់បងខាងទីសំបីតែអកបតិរាជមកខ្វាយដែរមកចាប់បងស្ដាប់ទីប្រមកុំទៅក្រាបទូលនេះនេះណាអូយើងខំខ្លាំងឯងលួចឆ្លាញ់អ្នកឡាយហើយធ្វើមិនទេយកឯងធ្វើជាធំធួររបស់យើងតែមិនធ្វើថាឯងមកចិត្តណាមកឯងស្រីរបស់យើងគឺជាស្រីព្រីបែបនេះចាប់ពីពេលនេះតទៅឯងមិនបានជាធំរបស់យើងទេចាប់ជើងយើងអត់ទេអ្នកកំសាមើលមកអ្នកឡាយទៀតហើយគឺមានអ្នកមើលចូលណងឯងឡាយតែមើលធុញទុកប្រកបកុំសិនផងមកចាប់បងសុំមកចាប់បងមិនមិនដឹងឲ្យទុកប្រកបកុំចាក់ថ្ងៃចេញអំពីអំពីមកចាប់បងនៅក្រៅទូទុកប្រកបកុំមិនទៅនោះទេសុំមកចាប់បងទៀតទៀតណាអូនអត់ឲ្យឯងបងអូរៀនអើយសឹកតែយើងមកដល់
ងជីវិតគ្នាតាមផងការទូ
Thank you.
bông mơ mục dù ôi bài mơ mục dù ấy mục nhỏ khó à nâng ai chẳng ai mơ mơ là khao thích sân ai chẳng thích ai mơ mục បងមកចាក់អូនមិនឲ្យមើលបងដុតរោងអាខោឡើងហើយហើយជានេះអាចអត់តម្រេះហ្នឹងចាំមើលចាំឲ្យមើលមកចាំបងលេចទៅលេចទៅទៅសំបងតុកតុកទៅកន្លែងឯងមិនអាចអត់ទេចង់មើលមកចាយវិញបើបើភ្លើងទេបើភ្លើងលើងអស់បាយបើបើភ្លើងមកឯងបើនេះនេះដល់មកស្គាល់តែទេស្រីពីរនាងឯងមានខ្លាចកន្លងទៅពុកប្រណិតមកចាប់ផងម៉ាក់ខ្ញុំតែបានតែមានត្រូវដឹងថាដាំរស់នៅទីព្រៃបានមើលតែឡាយផងតែមើលតែឡាយអញ្ចឹងនាងអាចខ្លាចបំឡងនេះក៏សាច់ភ្នែកមកចាប់ផងបានតែនាងមិនអាចបំឡងភ្នែកយើងបានទេនាងនៅទីស្នាយើងក៏បានចាក់បងបងចាំដឹកណាត់ញ៉ែឯងចូលតែស្លាប់ចាក់បងលោកក៏បានចាក់បងបងហើយដែរមកល្មមបានហើយស្រីពីរធំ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 you